ដូចជាអៀនណាស់បងប្អូនអើយនាងខ្ញុំសុថាវីណាមានបន្លែបន្តិចបន្តួចចង់ជូនបងបងអូនអូនកងទ័ពដែលនៅខេត្តព្រះវិហារកំពុងតែសកម្មជាមួយនឹងអ្នកជិតខាងណាបងប្អូននាងខ្ញុំចង់បេះក្តោបបងប្អូនចាផ្ញើជូនក៏ដូចជាទឹកប្រឡាក់សាច់និងថវិកាបន្តិចបន្តួចនៅពេលដែលឃើញភ័យគេច្រើនច្រើនណាក៏ចាគិតសិននាងខ្ញុំមានបន្តិចបន្តួចទេបងប្អូននាងខ្ញុំចង់ជូន1លានចាក៏ដូចជាទឹកប្រឡាក់សាច់របស់នាងខ្ញុំចំនួន20ដបព្រមទាំងក្តោបបងប្អូននាងខ្ញុំនឹងមានប៉ុន្មាននាងខ្ញុំនឹងផ្ញើទៅតាមប៉ុណ្ណឹងបងប្អូនក៏ប៉ុន្តែឃើញភ័យគេជួយច្រើនច្រើនណាក៏ដូចជាអៀនបងប្អូន ជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ថ្ងៃនេះនាងខ្ញុំបេះបន្លែកាពិកប៉ុកកាពិកប៉ុកហ៎បងប្អូនមួយកច្រែងពេញតែម្ដងមួយកច្រែងនេះនាងខ្ញុំហូបខ្លួនឯងខ្លះក៏ដូចជាទុកព្រះរស់បងប្អូនរីឯក្តោបហ្នឹងណានាងខ្ញុំកំពុងតែត្រៀមចាផ្ញើជូនភេកអូនអូនក៏ដូចជាបងបងល្បីល្បីដែលគាត់យកថវិកាក៏ដូចជាគ្រឿងបរិភោគផ្សេងផ្សេងណានាងខ្ញុំនឹងផ្ញើបន្លែចាក៏ដូចជាទឹកប្រឡាក់ព្រមទាំងថវិកាបន្តិចបន្តួចតាមទៅជាមួយគាត់ចាអៀនណាបងប្អូនអើយមានត្រឹមតែប៉ុណ្្នឹងទេដោយសារតែស្ថានភាពបច្ចុប្បន្នបងប្អូនដឹងហើយចាកូវីដពិបាករកលុយណាស់រាល់ថ្ងៃនេះនាងខ្ញុំរកព្រឹកខ្វះល្ងាចទេបើសិនជានាងខ្ញុំត្រឹមតែពីរអ្នកប្រិយប្រពន្ធណាអត់អីទេបងប្អូនក៏ប៉ុន្តែនាងខ្ញុំជួយចិញ្ចឹមលោកឪពុកអ្នកម្ដាយទាំងសងខាងក៏ដូចជាកូនក្មួយព្រមទាំងបុគ្គលិកបងប្អូនអញ្ចឹងហើយប្រឹងប្រែងណាស់បងប្អូនប្រឹងប្រែងក្នុងសម័យនេះគ្រួសារណាក៏ដូចគ្រួសារណាដែរចាអញ្ចឹងហើយប្រទេសជាតិកំពុងតែមានបញ្ហាមិនមែនថានាងខ្ញុំមិនចេះគិតទេបងប្អូននាងខ្ញុំចង់គិតជួយច្រើនជាងនឹងដែរក៏ប៉ុន្តែថវិការបស់នាងខ្ញុំបានត្រឹមតែ1លានទេបងប្អូន1លានក៏ដូចជាទឹកប្រឡាក់សាច់20ដបព្រមទាំងបន្លែចាឥឡូវនេះនាងខ្ញុំកំពុងតែស្វែងរក page ចាអូនអូនបងបងដែលគាត់យកអំណោយហ្នឹងយកទៅជូនចានាងខ្ញុំសថាវិនជូនដែរក៏ប៉ុន្តែតិចតួចទេណា បងប្អូនថ្ងៃនេះនាងខ្ញុំខប្រហុកបងប្អូនខលក្ខណៈចាប់ឆាយចាប់ឆាយលឿនលឿនអាងបញ្ញាប់ការងារទៀតណាបងប្អូនលឿនលឿនមែនប៉ុន្តែឆ្ងាញ់ណាស់បងប្អូននាងខ្ញុំដាក់ជាមួយនឹងអំពិលទុំអត់បានញិចទេបងប្អូនដាក់អញ្ចឹងតែម្ដងពីបេពុះមកបងប្អូនអើយរឿងខាប់ទឹកថិលមកម៉ែឆ្ងាញ់បងប្អូនចាខប្រហុកជាមួយនឹងអាទ្របជប៉ុនណោះទ្របពសហ្នឹងឆ្ងាញ់មែនតែនបងប្អូនលងផ្អែមចាតោះបងប្អូនដល់វគ្គចុងក្រោយហើយណាចាស្អែកនេះជួបគ្នាទៀតនាងខ្ញុំនឹងបង្ហាញពីបន្លែធម្មជាតិផ្សេងផ្សេងទៀតណាធម្មជាតិសុទ្ធសាធតែម្ដងហេងហេងទាំងអស់គ្នា។